បុគ្គលល្បីៗទាំង10រូបនៅជុំវិញពិភពលោកដែលត្រូវបានគេធ្វើឃាតទី1លោកស្រីប៊ីនណាសើប៊ូតូជនជាតិប៉ាគីស្ថានគាត់ជាសហប្រធាននៃបកប្រជាជនប៉ាគីស្ថានលោកស្រីជាស្ត្រីនយោបាយសង្គមនិយមបែបប្រជាធិបតេយ្យដ៏ល្បីល្បាញមួយរូបប្រចាំប្រទេសប៉ាគីស្ថានលោកស្រីក៏ជាប្រធានាធិបតីទី11នៃប្រទេសអាស៊ីខាងត្បូងនេះផងដែរក្នុងពេលកាន់តំណែងជានាយករដ្ឋមន្ត្រីលោកស្រីប៊ីនណាសើប៊ូតូជាបុគ្គលសំខាន់ដែលធ្វើការទាមទារដើម្បីប្រជាធិបតេយ្យលោកស្រីត្រូវបានគេធ្វើឃាតនៅថ្ងៃទី27ខែធ្នូឆ្នាំ2007គណៈស្ត្រីជាមេដឹកនាំរូបនេះចូលទៅក្នុងរថយន្ត Long Cruiser ពណ៌សដែលមានភាពទំនើបនិងអាចការពារពីគ្រប់កាំភ្លើងបានតែជាអកុសលពេលនោះលោកស្រីបានឈរតាមចន្លោះប្រហោងនៃដំបូលរថយន្តដើម្បីលើកដៃស្វាគមន៍ទៅកាន់ហ្វូងមនុស្សពេលនោះដែរក៏រងការបាញ់ប្រហារពីខ្មាំងកាំភ្លើងទៅលើលោកស្រីតែម្ដងលើសពីនេះទៅទៀតថែមទាំងមានការបំផ្ទុះគ្រាប់បែកក្បែររថយន្តរបស់លោកស្រីផងដែរដែលបណ្ដាលឲ្យមនុស្សប្រមាណ20នាក់ត្រូវបានស្លាប់ទី2លោកចនអាស្ខេនីដេជនជាតិអាមេរិកគាត់គឺជាប្រធានាធិបតីទី38របស់សហរដ្ឋអាមេរិកដែលកាន់អំណាចកាលពីឆ្នាំ1961រហូតដល់ដង្ហើមចុងក្រោយគឺឆ្នាំ1963លោកត្រូវបានគេធ្វើឃាតដោយការបាញ់ប្រហារខណៈលោកធ្វើដំណើរតាមក្បួនរថយន្តតាមបណ្ដោយផ្លូវទៅកាន់រដ្ឋតិចសាសលោកជាប្រធានាធិបតីដែលជាប់ឆ្នោតក្មេងជាងគេហើយក៏ជាប្រធានាធិបតីដែលត្រូវបានគេធ្វើឃាតក្មេងជាងគេផងដែរទី3លោកស្រីហ្គេនហ៊ីជនជាតិឥណ្ឌាលោកស្រីហ្គេនហ៊ីជាអ្នកនយោបាយនិងជានាយករដ្ឋមន្ត្រីទី3របស់ប្រទេសឥណ្ឌាដោយកាន់អំណាចរហូតដល់4អាណត្តិមេដឹកនាំស្ត្រីទី1រូបនេះបានបង្កើតទំនាក់ទំនងជិតស្និទ្ធជាមួយសហភាពសូវៀតដើម្បីពឹងផ្អែកប្រទេសនេះក្នុងគោលដៅទប់ទល់នឹងប្រទេសប៉ាគីស្ថានលោកស្រីត្រូវបានគេធ្វើឃាតនៅវេលាម៉ោង 9:20 នាទីព្រឹកថ្ងៃទី31ខែតុលាឆ្នាំ1985ការធ្វើឃាតនេះគឺនៅវិមាននាយករដ្ឋមន្ត្រីនៅក្នុងទីក្រុងញូដេលីលោកស្រីត្រូវបានសម្លាប់ដោយអង្គរៈផ្ទាល់របស់លោកស្រី2រូបគឺលោកស្តាហ្វុនស៊ីងនិងលោកប៊ីតស៊ីងទី4លោកម៉ាទីនលូដឺឃីងជនជាតិអាមេរិកលោកជាអ្នកបួសជនជាតិអាមេរិកកាំងជាសកម្មជននិងជាមេដឹកនាំដ៏លេចធ្លោម្នាក់នៅក្នុងចលនាទាមទារសិទ្ធិសម្រាប់ជនស៊ីវិលអាមេរិកអាហ្វ្រិកលោកទទួលបានភាពល្បីល្បាញដោយសារទូនាទីរបស់លោកក្នុងចលនាទាមទារសិទ្ធិមនុស្សដោយអហិង្សានៅថ្ងៃទី4ខែមេសាឆ្នាំ1968ស្នូកំភ្លើងបានផ្ទុះឡើងខណៈដែលលោកឃីងឈរនៅសន្តិការជាន់ទី2ដោយគ្រប់កំភ្លើងបានទម្លុះផ្ពាល់ខាងស្ដាំបែកចង្ការធ្លាយដល់ស្មារបស់លោកការធ្វើឃាតលោកជំរុញឲ្យមានចលនាបះបោរនៅតាមបណ្ដាទីក្រុងជាង100ទូទាំងប្រទេសទី5លោកអាប្រាហាំលីនខលលោកជាប្រធានាធិបតីទី16របស់សហរដ្ឋអាមេរិកលោកបានដឹកនាំប្រទេសឆ្លងកាត់សង្គ្រាមស៊ីវិលបញ្ចប់របបទាសភាពជាដើមលោកទទួលបានភាពល្បីល្បាញជាខ្លាំងនឹងការគោរពការធ្វើឃាតលោកបានកើតឡើងនៅចំថ្ងៃទី14ខែមេសាឆ្នាំ1865ខណៈដែលសង្គ្រាមស៊ីវិលអាមេរិកស្ទើរតែឈានដល់ទីបញ្ចប់ទៅហើយនោះយ៉ាងនេះក្តីលោកអេនដ្រូ ចេកសាន់ត្រូវបានគេក្រុងធ្វើឃាតផងដែរក្នុងឆ្នាំ1835តែត្រូវបរាជ័យទី6លោកលីខ្វាត់អាលីខាន់ជនជាតិប៉ាគីស្ថានគាត់ជាបេតាស្ថាបនិករបស់ប្រទេសប៉ាគីស្ថានជារដ្ឋបរិសុទ្ធជាសមាជិកសភាជាអ្នកនយោបាយដែលបានក្លាយជាប្រធានាធិបតីទី1របស់ប្រទេសប៉ាគីស្ថានរួមជាមួយនឹងតំណែងសំខាន់ៗផ្សេងទៀតនៅថ្ងៃទី16ខែតុលាឆ្នាំ1951លោកត្រូវបានឃាតករ2នាក់បាញ់សម្លាប់ក្នុងពេលដែលលោកធ្វើកិច្ចជំនួបជាមួយសាធារណជននៅក្នុងទីក្រុងលីជូដែលជាទីក្រុងរបស់ពួកមូស្លីមភ្លាមៗនោះប៉ូលីសបានបាញ់សម្លាប់ឃាតករដែលត្រូវបានគេស្គាល់ឈ្មោះថាសាអាតអាបាបាប្រាក់ទី7ព្រះរាជាហ្វៃសាល់ជនជាតិអារ៉ាប៊ីសាអូឌីតជាប្រធានាធិបតីរបស់ប្រទេសអារ៉ាប៊ីសាអូឌីតតាំងពីឆ្នាំ1964ដល់ឆ្នាំ1975ក្នុងនាមជាប្រធានាធិបតីម្នាក់ទ្រង់ទទួលបានគេឈ្មោះដោយសារការសង្គ្រោះប្រទេសពីវិបត្តិសង្គ្រាមនិងបង្កើតនយោបាយបែបទំនើបនិងធ្វើកំណែទម្រង់ទៅលើបញ្ហាជាច្រើននៅថ្ងៃទី25ខែមីនាឆ្នាំ1975ទ្រង់ត្រូវបានក្មួយរបស់ទ្រង់បាញ់សម្លាប់ដែលមានឈ្មោះថាហ្វៃសាល់ប៊ីនមូសាតទើបត្រឡប់ពីសហរដ្ឋអាមេរិក
ទី8លោកថូម៉ាស់អាក្រីមេកជីប្រទេសកាណាដាលោកជាជនជាតិអ៊ីឡង់ជាអ្នកសារព័ត៌មានផងដែរលោកបានតស៊ូអភិវឌ្ឍដើម្បីផលប្រយោជន៍ជនជាតិអ៊ីឡង់និងកាណាដាលោកជាមនុស្សដែលមានគំនិតអភិវឌ្ឍថ្មីជានិច្ចនិងជាអ្នកនយោបាយកាណាដាដែលរងគ្រោះដោយសារការធ្វើឃាតនេះផងដែរនៅថ្ងៃទី7ខែមេសាឆ្នាំ1868លោកមេកជីបានចូលរួមនៅក្នុងកិច្ចពិភាក្សានៅក្នុងសភាដែលរៀបចំឡើងរហូតដល់រំលងអាត្រៀតនៅពេលត្រឡប់ទៅលំនៅឋានវិញពេលម៉ោង2រំលងអាត្រៀតខណៈរងចាំគេបើកទ្វាររបងលោកត្រូវបានធ្វើឃាតតែម្ដងដោយឃាតករមានឈ្មោះថា Patrick J. Villian ទី9លោក Rafik Hariri ជនជាតិលីបង់លោកជាពាណិជ្ជករមហាសេដ្ឋីម្នាក់នឹងជានាយករដ្ឋមន្ត្រីនៃប្រទេសលីបង់ចាប់តាំងពីឆ្នាំ1992ដល់ឆ្នាំ1998លោកត្រូវបានគេធ្វើឃាតនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2005នៅពេលដែលមានការបំទុះគ្រាប់បែកដែលមានធម្មពលរហូតដល់ទៅ1000គីឡូក្រាម TNT ទៅលើក្បួនរថយន្តរបស់លោកពេលធ្វើដំណើរឆ្លងកាត់ផ្លូវ George Hotel នៅក្នុងរដ្ឋធានីបេរុតប្រទេសលីបង់ទី10លោក Mahatma Gandhi ជនជាតិឥណ្ឌាលោកជាសកម្មជននយោបាយជនជាតិឥណ្ឌានិងជាមេដឹកនាំផ្នែកស្មារតីរបស់មនុស្សត្រូវបានគេស្គាល់ថាជាមេដឹកនាំដ៏ខ្ពង់ខ្ពស់នៃជនជាតិឥណ្ឌាក្នុងសម័យក្រោមការដឹកនាំរបស់ចក្រភពអង់គ្លេសលោកបានដឹកនាំនូវចលនាបះបោរទាមទារឯករាជ្យដោយអហិង្សាជំរុញឲ្យចលនាទាំងនេះកើនឡើងកាន់តែខ្លាំងលើពីពេញពិភពលោកនៅថ្ងៃទី30ខែមករាឆ្នាំ1948លោកត្រូវបានគេបាញ់សម្លាប់ខណៈលោកនៅលើវេទិកាមួយកំពុងថ្លែងទៅកាន់ក្រុមអ្នកសូត្រធម៌